ក្រសួងសុខាភិបាលបានដាស់តឿនដល់ពលរដ្ឋត្រូវប្រុងប្រយ័ត្នការឆ្លងជំងឺផ្ដាសាយបក្សីខណៈកម្ពុជាមានករណីស្លាប់កុមារីអាយុ២ឆ្នាំម្នាក់នៅក្នុងខេត្តព្រៃវែងក្រសួងសុខាភិបាលនៅក្នុងសេចក្តីជូនដំណឹងមួយបានបញ្ជាក់ថាកុមារីអាយុ២ឆ្នាំដែលបានស្លាប់ដោយសារវីរុសផ្ដាសាយបក្សីប្រភេទ វិជាស្ថានជាតិសុខភាពសាធារណៈបានថ្លែងថាផ្ទះកុមារីដែលបានបាត់បង់ជីវិតនោះមានសត្វមាន់បានងាប់ជាហូរហែដោយសារតែការឆ្លងនឹងវីរុសផ្ដាសាយបក្សីនោះការឆ្លងរបស់កុមារីដោយសារករណីផ្ដាសាយបក្សីនេះគឺជាលើកទី65និងជាករណីស្លាប់លើកទី40ចាប់តាំងពីឆ្នាំ2005នោះមកករណីស្លាប់ចុងក្រោយដោយសារវីរុសផ្ដាសាយបក្សីនេះ គឺបានឆ្លងលើបុរសអាយុ50ឆ្នាំម្នាក់ដែលរស់នៅក្នុងស្រុករមីហែកនៃខេត្តស្វាយរៀង